ស់ការប្រើប្រាស់រូបហើយការរសិទ្ធកម្មសិទ្ធិបញ្ញាឬក៏ការកម្មសិទ្ធិសេដ្ឋកិច្ចនៅលើរូបភាពហ្នឹងណាបាទអញ្ចឹងក្នុងនាមខ្ញុំជាអ្នកថតរូបម្នាក់ជាអ្នកបណ្ដុះបណ្ដាលម្នាក់សនំពោឲ្យសនំពោទៀតទៅបងប្អូនដែលចូលចិត្តរូបភាពឬក៏ក្រុមហ៊ុនដែលត្រូវប្រើប្រាស់រូបភាពខ្ញុំសូមហៅឲ្យគឺយើងគួរតែតាក់ទងទៅសិល្បករឬអ្នកថតរូបដោយផ្ទាល់ដើម្បីសុំការអនុញ្ញាតប្រើប្រាស់ឬក៏សុំជាវអីចឹងទៅទៅតាមលទ្ធភាពដែលយើងមានយើងប្រាប់គាត់ទៅជិះជាងដែលអ្នកទាំងអស់គ្នាយកដោយគ្មានការអនុញ្ញាតអញ្ចឹងហើយកាលណាយើងយកទាំងគ្មានការអនុញ្ញាតជុំការទៅយើងក៏ជាប្រភពមួយបំផ្លាញច្បាប់ជាប្រភពមួយអត់ល្អដែរបានន័យថាតម្រុំតែបានរូបភាពមួយសន្លឹកមួយសន្លឹកដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងគឺពិបាកណាស់អញ្ចឹងមិនមែនបានន័យថាយើងធ្វើដំណើរនឹងទៅឬក៏យើងទៅផលិតគឺពិតជាបានរូបល្អមកគ្រប់ជើងនោះទេអញ្ចឹងវាដូចជាការស្វែងរកមួយជុំការបានតែមួយជុំការបានតែពីរអីទេវាពិបាកណាស់ឆ្លងកាត់ការផលិតរូបដែលយាយថាគុណភាពមួយណាបាទអញ្ចឹងដែលអ្នកនរនេះអាចមើលឃើញថាស្អាតហើយអ្នកនរនេះយកតែគ្មានការអនុញ្ញាតនឹងឯងអញ្ចឹងគឺវាអត់ល្អទេអញ្ចឹងខ្ញុំស្នើឲ្យទៅក្រុមហ៊ុនឯកជនទាំងអស់មិនថាជាដៃគូសង្គមស៊ីវិលឬក៏ស្ថាប័នរដ្ឋទេយើងគួរតែមានតំណងមកម្ចាស់ដើមគេរកប្រភពគេទៅមិនមែនបានថាគេផុសលើបណ្ដាញសង្គមឬក៏ព័ត៌មានអីក៏ដោយអត់មានប្រភពរបស់គេរកស្វែងរកប្រភពរបស់គេអញ្ចឹងសុំការអនុញ្ញាតសុំជួបសុំចរចាទៅវាល្អជាងដែលយើងយកតែគ្មានការអនុញ្ញាតហើយវាប៉ះតកិច្ចការធម្មតាតែយើងយកអត់ការអនុញ្ញាតហើយលួចហើយហើយលួចទៅគឺវាច្បាស់ជាមានការប្រឹងផ្ដាល់មានការខ្លះទៅគឺគេអាចឆាតទៅគេដោះស្រាយដោយនីតិវិធីអីហ្នឹងទៅណាខ្លះទៅគេបង្ហោះបណ្ដាញសង្គមអីហ្នឹងទៅវាប៉ះពាល់ដល់គេឈ្មោះរបស់ក្រុមហ៊ុនដែលយើងយកទៅប្រើប្រាស់ហ្នឹងឃើញទេអញ្ចឹងប៉ះពាល់ដល់អាជីវកម្មហើយវាអត់ល្អហើយហើយដល់ពេលដែលគេផុសអញ្ចឹងយើងថាគេអត់យោគយល់ចុះបើយើងយកបើគេអត់យោគយល់ដែរក៏វាអត់ល្អដែរអញ្ចឹងក្នុងនឹងយើងត្រូវតែមានក្រមវិជ្ជាជីវៈឬក្រមសីលធម៌ឲ្យច្បាស់ថាឥឡូវយើងរកប្រភពយើងសុំគេជៀសវាងដែលយើងរំលោភលើកម្មសិទ្ធិបញ្ញារំលោភលើកម្មសិទ្ធិសេដ្ឋកិច្ចរបស់គេអញ្ចឹងតាក់តងទៅខ្ញុំជឿថាបងប្អូនជាអ្នកថតរូបទាំងអស់គាត់មិនកំណាញ់គាត់មិនកំរិះគាត់គិតតែលុយទេព្រោះគាត់បានគិតពីការស្រឡាញ់ច្រើនជាងអញ្ចឹងតម្លៃមួយនឹងខ្ញុំស្នើឲ្យក្រុមហ៊ុនទាំងអស់ជាពិសេសខ្ញុំឃើញណាខាងក្រុមហ៊ុនធัวច្រើនមែនតើបើសិនជាពួកយើងរករឿងវិញច្រើនណាអញ្ចឹងក្រុមហ៊ុនរស៊ីផ្នែកទេសចរទាំងអស់ខ្ញុំដឹងថាអ្នកនរនេះគឺត្រូវការប្រើប្រាស់រូបភាពច្រើនមែនតើអញ្ចឹងអ្នកទាំងអស់គ្នាគួរតែសុំឬក៏គួរស្នើសុំឬក៏ស្នើទិញនៅក្នុងតម្លៃណាមួយដែលយើងមានលទ្ធភាពតែយើងមិនគួរយកតែគ្មានការអនុញ្ញាតទេអញ្ចឹងអត់បង្ហាញពីចរិតល្អទេអត់បង្ហាញពីខ្មែរហើយថាខ្មែរស្រឡាញ់ខ្មែរទេអញ្ចឹងយើងបង្ហាញពីការកេងប្រវ័ញ្ចច្រើនជាងយើងបង្ហាញពីឱកាសអាក្រក់ច្រើនជាងអញ្ចឹងពួកឱកាសហ្នឹងបើថាយើងលួចយកពីគេទៅនឹងគេហៅឱកាសអាក្រក់ហើយហើយយើងយកទៅប្រើប្រាស់ដើម្បីប្រយោជន៍គេឈ្មោះក្រុមហ៊ុនខ្លួនឯងហ្នឹងអាហ្នឹងអាក្រក់ហើយក្នុងរូបភាពអាក្រក់ហើយអញ្ចឹងខ្ញុំស្នើឲ្យក្រុមហ៊ុនទាំងអស់ហ្នឹងមើលឲ្យមែនតើអញ្ចឹងព្រោះគេមានសំណើដើមរបស់គេអញ្ចឹងគេអាចប្តឹងយើងបានគេអាចផ្សព្វផ្សាយពីក្រុមហ៊ុនដែលយើងមិនព្រមដោះស្រាយអីយើងបានដល់យើងខូចទៅខូចគេឈ្មោះក្រុមហ៊ុនទេអត់បញ្ហាទេខាងអ្នកថតគេអត់អីទេព្រោះគេជាជនរងគ្រោះអញ្ចឹងយើងជាជនល្មើសជាក្រុមហ៊ុនល្មើសដែលយើងលួចយករបស់គេអញ្ចឹងហើយកុំដល់ពេលហ្នឹងថាមិនក៏មិនយកយល់គ្នាមិនក៏មិនចេះស្រឡាញ់គ្នាច្បាច់ធ្វើអញ្ចឹងទៅអីចុះអាពេលមុននឹងយើងយករបស់គេមិនក៏យើងមិននឹកឃើញអាពាក្យហ្នឹងផងអញ្ចឹងខ្ញុំស្នើឲ្យក្រុមហ៊ុនទាំងអស់ជាសេះក្រុមហ៊ុនធัวខ្ញុំនិយាយឲ្យហើយអាហ្នឹងអញ្ចឹងពួកខ្ញុំជួបច្រើនណាស់តែ
ខ្ញុំធ្វើការយោគយល់ខ្លះក៏យើងដោះស្រាយដោយសន្តិវិធីខ្លះជួនកាលយើងទៅហើយអាចកម្លើយមកទៀតមិនមែនតែក្រុមហ៊ុនធួរទេផ្សេងផ្សេងទៀតក៏មានដែរអញ្ចឹងដូចករណីកន្លងមកគឺខ្ញុំចាប់បាននឹងកន្លែងដាក់ស៊ុំអីក៏មានដែរអញ្ចឹងគឺបានន័យថាគាត់យករូបពី Facebook ទៅប្រដាក់ស៊ុំហើយគាត់ធ្វើអាជីវកម្មអញ្ចឹងអាហ្នឹងក៏អាក្រក់ដែរវាអាក្រក់មែនតើនឹងហើយយើងចាប់បានមិនមែនអត់ចាប់អត់បានចាប់បានទាំងការប្រើប្រាស់លើបណ្ដាញសង្គមចាប់បានទាំងផ្ដិតទៀតក៏មានដែរអញ្ចឹងតែវាអត់ល្អទេករណីហ្នឹងអញ្ចឹងខ្ញុំស្នើឲ្យស្នើទៀតបាទបងប្អូនចូលចិត្តស្នាដៃគាត់បងប្អូនគួរតែឲ្យតម្លៃទៅគាត់តម្លៃនោះដោយការស្នើសុំតម្លៃនោះដោយការស្នើជាវមិនមែនបងប្អូនស្រឡាញ់ស្នាដៃគាត់បងប្អូនទៅលួចអញ្ចឹងទេអាហ្នឹងហៅអត់ស្រឡាញ់ទេអញ្ចឹងខ្ញុំស្នើសុំកន្លែងហ្នឹងអញ្ចឹងអីអានេះពាក់ព័ន្ធអាហ្នឹងយើងធ្វើម៉េចជាក្រុមហ៊ុនត្រូវតែយល់អាហ្នឹងអញ្ចឹងហើយខ្ញុំផ្ដាំដែរបើបងបងជាអ្នកថតរូបយើងគួរតែរកនីតិវិធីតំណាងផ្លូវច្បាប់ឬក៏យើងរួបរวมគ្នាដើម្បីដោះស្រាយបញ្ហាហ្នឹងហើយយើងអាចតាក់ទងទៅក្រុមហ៊ុនផ្ទាល់ជាជាងដែលយើងវាយប្រហារគ្នាមុនអញ្ចឹងខ្ញុំស្នើសុំទាំងសងខាងទី1ខាងអ្នកយកឲ្យចេះកែកំណត់មកវិញឯខាងដែលជាម្ចាស់ដើមជាជនរងគ្រោះខ្ញុំសូមឲ្យមាននីតិវិធីនៃដំណោះស្រាយទី1គឺតំណែងទៅផ្ទាល់សិនតែបើផ្ទាល់ហើយមិនមានដំណោះស្រាយត្រឹមត្រូវទេអាហ្នឹងយើងធ្វើតាមវិធីរបស់យើងទៅវាល្អជាជាងដែលយើងវឹបឡើងគឺយើងវាយប្រហារគ្នាវាអត់ល្អទេអញ្ចឹងបើគេលួចយើងគេខុសមួយហើយតែយើងកុំខុសទី2យើងនៅតែជាអ្នកដែលត្រឹមត្រូវគឺយើងរកនីតិវិធីនៃដំណោះស្រាយឲ្យបានល្អអញ្ចឹងខ្ញុំស្នើដល់បងប្អូនអ្នកថតរូបកន្លែងហ្នឹងយើងកុំឈឺឆាយយើងរកនីតិវិធីដោះស្រាយអញ្ចឹងទាំងអស់គ្នាចំពោះការប្រើប្រាស់ដាក់ credit ឬក៏ដាក់ប្រភពនៃរូបភាពអញ្ចឹងបើសិនជាយើងប្រើប្រាស់នៅក្នុងប្រយោជន៍សង្គមប្រយោជន៍សារព័ត៌មានអីទេជួនកាលយើងអាចនៅប្រើប្រាស់បានយើងអាចដាក់ប្រភពបានអញ្ចឹងណាប៉ុន្តែបើយើងឈានយកទៅផ្ដិតដាក់តាំងយកទៅធ្វើអាជីវកម្មទោះយើងដាក់ប្រភពក៏វាអត់ធំថៃដែរកន្លែងហ្នឹងអញ្ចឹងខ្លួនខ្ញុំផ្ទាល់ខ្ញុំនិយាយពីខ្លួនខ្ញុំផ្ទាល់ទៅលើរូបភាពរបស់ខ្ញុំឯណាបាទពួកខ្ញុំមិនសំដៅឲ្យបងប្អូនឬក៏តំណាងឲ្យបងប្អូនអ្នកថតរូបទូទៅឯងប៉ុន្តែខ្ញុំនិយាយពីខ្លួនខ្ញុំផ្ទាល់ខ្លួនខ្ញុំផ្ទាល់ខ្ញុំមើលបានជាក្រុមហ៊ុនឯកជនស្ថាប័នដែលពាក់ព័ន្ធនឹងយករូបនឹងទៅប្រើជាប្រយោជន៍របស់ខ្លួនឯងខ្ញុំត្រូវតែរករឿងមិនមែនរករឿងអីរកដំណោះស្រាយអញ្ចឹងខ្ញុំត្រូវតែរកដំណោះស្រាយតែបានជាសង្គមស៊ីវិលគាត់យករូបនឹងទៅប្រើប្រាស់អីទេហើយជាប្រយោជន៍សង្គមទេខ្ញុំក៏បិទភ្នែកតាមនឹងទៅប៉ុន្តែសង្គមស៊ីវិលគាត់កំមាស់គាត់ច្រើនតែសុំយកទៅតែម្ដងឬដូចជាខ្ញុំករណីកន្លងមកមាននិស្សិតក្រៅប្រទេសអីចឹងគាត់ទៅធ្វើបទបង្ហាញពីស្រុកខ្មែរយើងអញ្ចឹងគាត់ហៅគាត់សុំយកតែប៉ុណ្ណេះខ្ញុំឲ្យច្រើនជាងនឹងទៀតព្រោះខ្ញុំដឹងថាគាត់មិនយកទៅលក់គាត់យកដើម្បីបង្ហាញពីសង្គមជាតិខ្ញុំទៅឲ្យជាតិសាសន៍ដតៃមើលអញ្ចឹងខ្ញុំសប្បាយចិត្តក្នុងការផ្ដល់ជូនដោយអត់មានគិតថ្លៃទេឃើញទេអញ្ចឹងនេះការស្នើសុំមួយដែលត្រឹមត្រូវបំផុតដែលខ្ញុំគិតថាវាជាប្រយោជន៍រួមតែបើវាជាប្រយោជន៍ក្រុមហ៊ុនប្រយោជន៍បុគ្គលខ្ញុំត្រូវគិតផ្សេងកន្លែងមួយហ្នឹងអញ្ចឹងជាគោលការណ៍របស់ខ្ញុំគឺខ្ញុំគិតផ្សេងអូបើ NGO សមាគមដែលគាត់ថាអានឹងធ្វើដើម្បីប្រយោជន៍សង្គមទេយ៉ាខ្ញុំក៏ផ្ដល់ជូនខ្ញុំរីករាយផ្ដល់ជូនទៀតខ្ញុំធ្វើឲ្យល្អជាងអ្វីដែលគាត់សុំខ្ញុំទៅទៀតព្រោះអីឲ្យតែជាប្រយោជន៍រួមប្រយោជន៍សង្គមខ្ញុំថាបងបានតែបើជាប្រយោជន៍ក្រុមហ៊ុនប្រយោជន៍បុគ្គល no ខ្ញុំត្រូវតែរកដំណោះស្រាយវាឲ្យបានត្រឹមត្រូវបើគាត់គ្មានដំណោះស្រាយត្រឹមត្រូវទេខ្ញុំនឹងរកតំណែងផ្លូវច្បាប់យើងមិនចង់ប៉ណ្ដឹងទេវាមិនល្អទេហើយក៏វាមិនធំដុំដល់ប៉ណ្ដឹងដែរ
តែយើងរកដំណោះស្រាយឲ្យវាបានត្រឹមត្រូវបានដំណោះស្រាយធម្មតាដំណោះស្រាយបុគ្គលនិងបុគ្គលមិនបានល្អហើយយើងមានតែទៅតាមនីតិវិធីនៃច្បាប់ដើម្បីអីពង្រឹងផ្នែកកម្មសិទ្ធិបញ្ញាពង្រឹងផ្នែកកម្មសិទ្ធិសេដ្ឋកិច្ចពង្រឹងកុំឲ្យមានការលួចទាំងគ្មានការអនុញ្ញាតអញ្ចឹងយើងមិនចង់រើសទេអាផ្លូវចុងក្រោយយើងចង់ឲ្យតែមានដោះស្រាយបុគ្គលនិងបុគ្គលស្រួលគ្នាយល់គ្នាគឺត្រឹមត្រូវហើយអញ្ចឹងប៉ុន្តែបើជុំកាមិនប្រកាសថាក្រុមហ៊ុនហ្នឹងគាត់ព្រមនេះណែគាត់នៅខ្លាំងនេះអញ្ចឹងកន្លែងមួយនេះខ្ញុំគិតថាក្រុមហ៊ុនត្រូវតែយល់ឲ្យច្បាស់អ្នកដែលខាតពិតប្រកបមិនមែនម្ចាស់ដើមគេទេគឺក្រុមហ៊ុនជុំកាយើងខំប្រឹងកសាងគេឈ្មោះហ្នឹងរាប់សិបឆ្នាំមកហើយឃើញទេហើយដល់មកស្អុយស្អុយរឿងលួចរូប2-3រូបអីចឹងទៅវាអត់ល្អវាអត់ចំណេញ